ូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាមិនសរសើរមិនបានសេដ្ឋីស្រុកស្រែជីមូតូឌុបប្រពន្ធចូលរួមពិធីមង្គលការកូនអ្នកភូមិចាតែមិនចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាលោកអង្គការមករទ្ធីបានបង្ហាញនូវជីវភាពសាមញ្ញរបស់លោកនិងភរិយាតាមរយៈការជិះម៉ូតូមួយគ្រឿងទៅចូលរួមក្នុងពិធីមង្គលការកូនរបស់អ្នកភូមិផងរបងជាមួយគ្នាដោយលោកអុកញ៉ាបានចងដៃកូនក្រមុំ100ដុល្លារនិងកូនកំឡោះ100ដុល្លារស្មើគ្នាចាក្នុងពេលផ្ទាល់ខ្លួនរបស់លោកអុកញ៉ាមករទ្ធីបានបង្ហោះរូបថតជាច្រើនសន្លឹកនៅសកម្មភាពរបស់លោកអុកញ៉ាជិះម៉ូតូឌុបលោកស្រីចូលរួមពិធីមង្គលការកូនប្រជាជនចាលោកបានសរសេររៀបរាប់ថាម៉ោង 8:30 នាទីព្រឹកថ្ងៃព្រហស្បតិ៍ទី2ខែកុម្ភៈឆ្នាំ2017រូបខ្ញុំនិងភរិយាបានមកចូលរួមក្នុងពិធីមង្គលការកូនប្រជាជនដែលជាអតីតអ្នកភូមិផងរបងជាមួយស្ថិតនៅភូមិក្រាំងថ្មីឃុំរវៀងស្រុកសំរោងខេត្តតាកែវចាកូនក្រមុំជាចៅស្រីលោកបោះតាសឿងយាយម៉ៅដែលត្រូវជាកូនស្រីនាងត្រឡាចខាងប្រុសកំព្រាខាងស្រីបង្គាប់1400ដុល្លារសន្សំលុយបានតែ1100ដុល្លារនៅជំពាក់300ដុល្លារចាំស៊ីសងគ្នាពីក្រោយសុំរៀបការសិនចាខាងស្រីក៏យល់ព្រមទុកយូរខ្លាចដាច់អាបាត់ចាខ្ញុំបាទចងដៃកូនស្រី100ដុល្លារនិងកូនប្រុស100ដុល្លារស្មើគ្នាចាលោកតាសឿងជាគ្រូខ្មែរបុរាណតាំងពីរូបខ្ញុំនៅក្មេងកុមារចាសំតូនៅវ័យកុមារឲ្យតែមានអ្នកស្រុកណាមានជំងឺតែងតែឃើញវត្តមានរបស់គាត់ទៅស្ដោះផ្លុំចាលោកតាសឿងនិងលោកយាយម៉ៅបានចែកឋានជាយូរណាស់មកហើយចាមិនមែនចាសំតូមិនមែនជាថ្មីឬក៏ប្លែកសម្រាប់លោកអុកញ៉ានោះលោកបានជួយសង្គ្រោះប្រជាពលរដ្ឋជាច្រើនអ្នកផ្សេងទៀតផងដែរចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា